ចំនួនខ្ញុំនៅជាយុវជនមិនមែនយុវជនទេអាយុ30ជាងដែរខ្ញុំនៅតែមានការបារម្ភមិនទៅបារម្ភទាំងខ្ញុំបានមានលទ្ធភាពណាទៅចិញ្ចឹមកូនមើលថែទាំប្រពន្ធរហូតខ្ញុំខ្លាចជាគ្រូបង្រៀននៅសាកលវិទ្យាល័យភូមិន្ទព្រំពេញហើយក៏ខ្ញុំនៅតែបារម្ភដែរអានេះបញ្ហាទី1ហើយបញ្ហាមួយទៀតខ្ញុំវាចេះគិតថាប្រពៃនេះចាស់ម្ដាយទុកឪពុកដាក់ដូច្នេះខ្ញុំមិនតាក់ទងទៅលើនារីណាអីទេទុកឲ្យម្ដាយឪពុករៀបចំឲ្យទៅប៉ុន្តែម្ដាយឪពុកចំនួននោះដែលគាត់ទទួលឥទ្ធិពលមួយទំនើបថ្មីដែរគាត់ទុកឲ្យកូនហ្នឹងទៅរកអ្នកដែលខ្លួនស្រឡាញ់អ្នកដែលជួយចេះអាភាពអខានហ្នឹងអាភាពមិនយល់ចិត្តគ្នាហ្នឹងធ្វើឲ្យខ្ញុំចំណាយពេលនៅក្នុងយុវវ័យដ៏វែងទៅហើយមកដល់សប្តាហ៍ថ្ងៃនេះខ្ញុំតែងតែគិតរឿងហ្នឹងយកចិត្តទុកដាក់ទៅវ័យចំនួនខាងក្រោយដូច្នេះបញ្ហានៅក្នុងប្រទេសជាតិនីមួយៗវាជួបនៅបញ្ហាកង្វល់ដូចគ្នាតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំសប្តាហ៍ថ្ងៃដែលកង្វល់ធំគឺភាពឯកោរបស់មនុស្សនឹងឯងហើយយើងក៏ដឹងដែរថាចាប់ពីឆ្នាំ1997មកយើងជួបវិបត្តិសេដ្ឋកិច្ចនៅអាស៊ីមួយធ្ងន់ធ្ងរណាស់ហើយរហូតដល់ឆ្នាំ2008 2009យើងឃើញវិបត្តិសេដ្ឋកិច្ចសកលមួយដែលផ្ទុះឡើងនៅសហរដ្ឋអាមេរិកហើយវារាលដាលមកអឺរ៉ុបរាលដាលមកអាស៊ីហើយយើងមើលមានបានប្រហែលឆ្នាំមកដល់ឆ្នាំ1900ឆ្នាំ2019ផ្ទុះនៅព្រឹត្តិការណ៍ធំមួយទៀត COVID-19 ហ្នឹងឯងធ្វើឲ្យវិបត្តិសេដ្ឋកិច្ចពិភពលោកនឹងកាន់តែធ្ងន់ទៅរហូតដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2022ហ្នឹងយើងឃើញសង្គ្រាមមួយកើតនៅអឺរ៉ុបរវាងសហព័ន្ធរុស្ស៊ីនិងយូក្រែនសង្គ្រាមនេះមិនតូចតាចទេវាអូសទាញបកសម្ព័ន្ធទាំងសងខាងសប្តាហ៍ថ្ងៃវាសឹងតែបង្កទៅជាសង្គ្រាមត្រជាក់ហើយបន្ទាប់មកទៀតយើងឃើញប្រហែលខែបន្ទាប់មកទៀតសង្គ្រាមរវាងពួកហាម៉ាស់និងអ៊ីស្រាអែលហើយបច្ចុប្បន្ននេះឥឡូវនេះកំពុងតែកើតមានសង្គ្រាមនៅចោលអូម៉ូសអាទាំងអស់ហ្នឹងវាធ្វើឲ្យវិបត្តិសេដ្ឋកិច្ចពិភពលោកវាជួបនៅហារណភ័យហយនរាយដូច្នេះមនុស្សជាឪពុកជាម្ដាយគិតតែពីរឿងធ្វើម៉េចឲ្យតែមានហូបសិនទៅអត់បានគិតទៅដល់អនាគតរបស់យុវជនថាត្រូវតែមានការអប់រំត្រូវតែមានសុខភាពហើយត្រូវតែឲ្យគាត់ចេះសន្សំចៃចេះរកប្រាក់ចំណូលមកទប់ស្កាត់អានេះហើយជាកង្វល់របស់មនុស្សដែលខ្ញុំនេះខ្ញុំមានកង្វល់យ៉ាងដូចនេះបាទអរគុណ